ជំរាបសួរប្រិយមិត្តនិងទូរទស្សន៍អ្នកជនបាទដែលតែងតែទស្សនារកការផ្សាយផ្ទាល់របស់សាប្រមៀនសេននយូបាទក៏ដូចជាពលរដ្ឋមានបាទខេមបូឌីអេហ្វ្រេសញូផងដែរបាទប្រិមិត្តយើងឃើញថានៅព្រឹកនេះគឺជាព្រឹកថ្ងៃអាទិត្យបាទទី18បាទខែតុលាបាទឆ្នាំ2023តែម្ដងដែលមានខ្ញុំបាទកំពុងតែស្ថិតនៅទីតាំង បាទតាមបណ្ដោយផ្លូវបាទជាតិលេខ3បាទដែលស្ថិតនៅក្នុងជាប់នឹងស្ពានបាទ7មករាដែលគេហៅថាស្ពានកំពុងតួផ្ទាល់នេះបាទដែលខ្ញុំបានមកផ្ដិតយករូបភាពហើយក៏ដូចជាបាទឲ្យបងប្អូនទស្សនាបាទនៃទិដ្ឋភាពបាទទាំងមូលនៅលើបាទស្ពានបាទ7មករានេះយើងឃើញថាស្ថានភាពបាទនៃទឹកបាទចំនួនកំពុងតែជន់លិចនេះ ទឹកចំនួនយើងឃើញថាមានការថយចុះច្រើនបាទនៅបាទស្ពានបាទ7មករាគេហៅថាទំនប់បាទកំពុងទួលនេះបាទប្រិមិត្តទាំងអស់គ្នាហើយយើងក៏សូមបាទផ្ដល់ជាព័ត៌មាននេះមួយបាទដើម្បីឲ្យចែករំលែកទៅដល់ទស្សនិកជនទាំងអស់ដែលកំពុងតែទស្សនាក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលគាត់ចង់ដឹងថានៅក្នុងស្ថានភាពបាទនៅរាជធានីភ្នំពេញបាទក៏ដូចជាបាទនៅស្ថានភាពតាមបណ្ដាខណ្ឌនីមួយៗក្នុងបាទគ្រោះបាទទឹកចំនួននេះតើមានកន្លែងណ
ដល់ជាព័ត៌មានមួយដើម្បីផ្ដល់ជាព័ត៌មានចែករំលែកបាទអាកាលពីបាទប៉ុន្មានជាអាទិត្យមុនបាទប្រិមិត្តយើងរៀបរាប់ពីអាទិត្យមុនដោយក្នុងទឹកដីបាទខណ្ឌដង្កោគឺមានបាទសង្កាត់អគុងណយខណ្ឌដង្កោរាជធានីភ្នំពេញនោះគេហៅថាបាទអភូមិវាថ្លាន់យើងឃើញថាស្ថានភាពទឹកកាលពីដំបូងហ្នឹងគឺត្រឹមបាទកកប៉ុន្តែមកទល់នឹងថ្ងៃនេះយើងឃើញថាស្ថានភាពនៅក្នុងភូមិបាទវាថ្លាន់សង្កាត់គងណយខណ្ឌដង្កោនោះយើងឃើញថាមានការថមថយចុះចរាចរណ៍មែនទែននៅសល់ត្រឹមតែថ្មងជើងទេបាទដល់ឡែកឯមកស្ពានបាក់កំពង់ទួលវិញបាទយើងឃើញថាស្ថានភាពបាទប្រិមិត្តទឹកកាលពីយើងធ្វើការផ្សព្វផ្សាយដំបូងហ្នឹងគឺស្ថានភាពទឹកហ្នឹងគឺឡើងត្រឹមនឹងស្ពានកំណាត់លើបាទប៉ុន្តែដោយសារតែស្ថានភាពថ្ងៃនេះផ្ទាល់នឹងតែម្ដងដែលយើងកំពុងតែផ្ដិតយករូបភាពនេះយើងឃើញថាស្ថានភាពទឹកបាទយើងឃើញថាមានការថមថយចុះនឹងគឺច្រើនមែនទែនកាលពីដំបូងយើងធ្វើការឡាយនឹងគឺកន្លែងដែលក្រុមស្ពាននឹងគឺអត់មានចំហទេបាទប្រិមិត្តគឺលិចឡើងដល់លើនេះបាទយើងឃើញស្នាមទាំងអស់គ្នាហើយគឺលិចទៅដល់លើប៉ុន្តែដោយសារតែស្ថានភាពប្រហែលថ្ងៃនេះបាទយើងឃើញថាមានការថមថយច្រើនដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ទាំងក្នុងនិងក្រៅស្រុកឲ្យទស្សនាទាំងអស់គ្នាបាទនៃទស្សនវិជ្ជាបាទដែលខ្ញុំបាទកំពុងតែផ្ដិតយករូបភាពនៅទីនេះបាទដែលស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ3ស្ពាន7មករាក៏ដូចជាគេហៅថាស្ពានកំពង់ទួលផ្ទាល់នេះហើយនៅក្នុងស្ថានភាពបាទក៏ដូចជារូបភាពបាទដែលយើងផ្ដិតយកមើលឲ្យបងប្អូនប្រជាពលរដ្ឋទស្សនាហ្នឹងយើងឃើញថាស្ថានភាពដែលយើងកំពុងតែផ្សាយនេះបាទគឺជារឿងត្រេកអរមួយសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងបាទនៅក្នុងប្រមាណថ្ងៃនេះយើងឃើញថាទឹកមានការថមថយចុះច្រើនដោយឡែកនៅខាងមុខទៀតគឺមានស្ពានបាទទឹកថ្លាបាទប្រិមិត្តយើងឃើញថាស្ថានភាពទឹកកាលពីដំបូងហ្នឹងគឺហូរខ្លាំងនឹងតែម្ដងបាទគឺហៀទៅដល់ចូលនៅក្នុងវត្តអារាមប៉ុន្តែដល់ពេលនេះយើងឃើញថាទឹកហ្នឹងគឺបាទมันមានជាបាទស្ថានភាពបុកច្រើនបាទក៏ដូចជាមានការថមថយចុះច្រើនផងដែរបាទហើយដោយឡែកទៀតយើងមើលស្ថានភាពបាទនៃខាងក្រោមបាទស្ពានបាទ7មករាគេហៅថាទំនប់កំពង់ទួលនេះយើងឃើញថាមានការថមថយចុះច្រើនឡើងមែនទែននឹងតែក៏អត់បុកខ្លាំងដែរបាទនេះគឺជាបាទការត្រេកអរមួយសម្រាប់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបាទអាជីវករក៏ដូចជាបងប្អូនប្រជាពលរដ្ឋដទៃទៀតដែលកំពុងតែជួបបាទគ្រោះទឹកជំនន់បាទដោយលិចលង់ផ្ទះបងប្អូនប្រជាពលរដ្ឋហើយដោយសារតែក្នុងស្ថានភាពដែលយើងកំពុងតែផ្សព្វផ្សាយនេះបាទក៏ក្រន់ឲ្យបងប្អូននឹងគឺបានដឹងនិងផ្ដល់ជាព័ត៌មានបាទចែករំលែកទាំងអស់គ្នាផងដែរបាទនៅបាទព្រឹកថ្ងៃអាទិត្យទី18ខែតុលានេះយើងឃើញថាស្ថានភាពស្ពានបាទ7មករានេះគឺមានការថយចុះគឺឃើញថាទស្សនវិជ្ជាបងប្អូនប្រជាពលរដ្ឋក៏ដូចជាបាទកម្មករកម្មការិនីក៏ដូចជាបងប្អូនប្រជាពលរដ្ឋដទៃទៀតដែលគាត់កំពុងតែប្រកបមុខរបរអាជីវកម្មនោះក៏គាត់មានការសប្បាយចិត្តបាទផងដែរព្រោះដោយសារតែយើងឃើញថាស្ថានភាពបាទទឹកនឹងគឺមានការថយចុះបាទហើយពួកគាត់នឹងធ្វើដំណើរចំណាយឯដល់ឡែកនៅតាមបណ្ដោយផ្លូវជាតិលេខ3យើងឃើញថាស្ថានភាពទឹកគឺអត់មានដូចមុនទេយើងឃើញថាមានការថមថយចុះច្រើនហេតុនេះហើយក៏សូមចូលរួមបាទត្រេកអរហើយក៏សូមឲ្យបងប្អូនបង្កើននិភាពប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរហើយដូចយើងបានបញ្ជាក់អញ្ចឹងគឺក្នុងស្ថានភាពបាទខាងអូតូនិយមបាទក៏ដូចជាក្រសួងធនធានទឹកបាទក៏បានបាទចេញសេចក្តីប្រកាសដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋមួយបាទឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរហ្នឹងហើយនេះគឺជាទស្សនវិជ្ជាបាទដែលយើងកំពុងតែធ្វើការផ្សាយផ្ទាល់
ដំណឹងទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់កាលពីដំបូងហ្នឹងគឺហៀរឡើងលើនឹងតែម្ដងបាទនៅក្នុងស្ថានភាពបាទដែលទឹកកំពុងតែជន់លិចនោះណាហើយមកស្ថានភាពពេលនេះបាទយើងមើលតែស្ថានភាពគឺថមថយច្រើនបាទដោយឡែកទៀតដូចខ្ញុំបាទរៀបរាប់ការដូចជានៅក្នុងសង្កាត់ស្ពានថ្មបាទសង្កាត់បាទរលួសដូចជាសង្កាត់ទៀនផងដែរបាទយើងឃើញថាក្នុងស្ថានភាពបាទទឹកនោះដល់យើងទទួលបានពីអាជ្ញាធរមានសមត្ថកិច្ចក៏ដូចជាបងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែរស់នៅក្នុងភូមិតំបន់ភូមិសាស្ត្រចិត្តនោះនឹងក៏គាត់បានបញ្ជាក់ថាទឹកគឺមានការថមថយច្រើនបាទហើយបើសិនជាបងប្អូនប្រជាពលរដ្ឋបាទធ្វើដំណើរបាទនៅតាមម្ដងផ្លូវផ្សេងៗពេលខ្លះឃើញថាខាងចរាចរណ៍នោះដូចជាបើកផ្លូវជាតិលេខ4បាទឲ្យយើងធ្វើចរាចរណ៍ធម្មតាដោយសារតែស្ថានភាពទឹកគឺមានការថប់ថយចុះច្រើនដោយឡែកទៀតបើសិនជាអត់ភ្លៀងតែមួយអាទិត្យឬក៏បាទទៅជាចិត្តកន្លះខែអីប្រិមិត្តអានេះបើសិនជារាំងបន្តិចហើយបងប្អូនប្រជាពលរដ្ឋរបស់យើងនឹងងាយស្រួលធ្វើដំណើរក៏ដូចជាងាយស្រួលប្រកបមុខរបរក៏ដូចជារត់បន្ទោដុបក៏ដូចជាផាសស្អាតបាទអ្វីផ្សេងៗបាទដើម្បីប្រកបរបរដើម្បីចិញ្ចឹមក្រពះនិងចិញ្ចឹមជីវិតក្នុងក្រុមគ្រួសាររបស់លោកអ្នកហើយយើងឃើញថាស្ថានភាពបាននៃទឹកបាទប្រិមិត្តដូចខ្ញុំបានបញ្ជាក់បាទទៅដល់អតិសិកជនទាំងអស់ហើយហើយទស្សនភាពក៏មានការត្រេកអរពីបងប្អូនប្រជាពលរដ្ឋហើយក៏មានការចោះបាទមើលនៅក្នុងស្ថានភាពខាងលើនេះផងដែរហើយគាត់ក៏ចង់ពួកគាត់ក៏ចង់ដឹងថាក្នុងស្ថានភាពនេះយ៉ាងម៉េចហើយការពីដំបូងបាទប្រិមិត្តដែលយើងមកធ្វើការផ្សព្វផ្សាយដំបូងបាទនៅក្នុងនេះគឺអត់មានចន្លោះទេបាទព្រោះដោយសារតែយើងឃើញថាទឹកហ្នឹងគឺបុកឡើងបាទយើងមើលឃើញថាកន្លែងដែលស្នាមទៅលើនឹងស្ពាន7មករានេះផ្ទាល់បាទប្រិមិត្តទាំងអស់គ្នាយើងឃើញថាស្ថានភាពនឹងទឹកគឺឡើងបាទចំណែកឯទឹកនេះគឺឡើងឃ្លេកម្មចិន្តាលើនៅក្នុងស្ថានភាពពេលនេះយើងឃើញថាមានការអំថយហើយក៏ដូចជាស្រកហើយក៏ដូចជាយើងទៅធ្វើការផ្សព្វផ្សាយមុននេះបន្តិចហ្នឹងនៅភូមិវាលថ្លានហ្នឹងគឺសង្កាត់បាទតនោះគងណយហ្នឹងក៏យើងឃើញថាមានការត្រេកអរមួយសម្រាប់បងប្អូនប្រជាពលរដ្ឋហ្នឹងគឺមានការថមថយស្រកតាំងពីត្រឹមកករហូតមកដល់នឹងត្រឹមថ្មងជើងដែលយើងធ្វើការផ្សព្វផ្សាយមុននេះបន្តិចនេះហើយដោយសារតែពីដំបូងនោះគឺទឹកឡើងនឹងត្រឹមបាទកលស្ពានចិត្តនឹងថ្នល់លើនេះអានេះគឺកាលពីប្រហែលអាទិត្យមុននោះគឺចេញសេចក្តីប្រកាសអសន្នបាទប៉ុន្តែដូចជាអាជីវករលក់ដូរផ្សេងៗបាទក៏ដូចជាបាទបងប្អូនជាសាសានុសិស្សក៏ដូចជាកម្មករកម្មការិនីផងដែរដែលគាត់កំពុងតែបម្រើការងារពេលខ្លះគាត់ជិះម៉ូតូទៅដូចយើងឃើញថាទឹកច្រើនទៅគឺទៅជារត់លត់ខាត់ពេលវេលាបាទខាត់នឹងការងារពួកគាត់ប៉ុន្តែមកទល់នឹងប្រហែលថ្ងៃនេះបាទយើងឃើញថាស្ថានភាពទឹកមានការថមតយចុះច្រើនបាទហើយជារឿងត្រេកអរមួយក៏ដូចយើងធ្វើការផ្សព្វផ្សាយបាទដើម្បីផ្ដល់ព័ត៌មានបាទចែករំលែកបាទទៅដល់អតិសនិកជនទាំងអស់ដែលកំពុងតែទស្សនាការផ្សាយផ្ទាល់បាទយើងកំពុងតែផ្សាយផ្ទាល់នៅព្រឹកថ្ងៃអាទិត្យទី18ខែតុលា2020នេះតែម្ដងហើយប្រិមិត្តធ្លាប់បានបាទខាងបងប្អូនពលរដ្ឋបាទជាច្រើនផងដែរដែលគាត់កំពុងតែធ្វើការផ្សព្វផ្សាយនោះគឺទឹកនឹងគឺឡើងត្រឹមពាក់កណ្ដាលនៃបាទស្ពានអាកាស7មករាបាទទីនេះគេហៅថាស្ពានអាកាស7មករាគេហៅថា7មករាបាទហើយយើងឃើញថាអត់ទេស្ពាននឹងគេហៅថាស្ពាន7មករាហើយទីនេះគេហៅថាស្ពានកំពង់ទួលពីមុនមកហ្នឹងបាទហើយឥឡូវហ្នឹងយើងឃើញថាស្ថានភាពនេះយើងមើលនៃទិដ្ឋភាពបាទគឺច្រើនបាទប្រិមិត្តមានការអំថយបាទក៏ដូចជាផ្ដល់ព័ត៌មានមួយសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋទាំងក្នុងនិងក្រៅស្រុកបាទក៏ដូចជាអាជីវករបាទលក់ដូរផ្សេងផ្សេងហើយក៏ដូចជាបងប្អូនដែលគាត់កំពុងតែធ្វើដំណើរនៅតាមបណ្ដោយផ្លូវនេះបាទមានការត្រេកអរបាទនឹងចូលរួមបាទចុះមើលបាទនៅទីតាំងកន្លែងកើតហេតុនេះព្រោះដោយសារតែទីនេះគឺជាកន្លែងហេដ្ឋារចនាសម្ព័ន្ធមួយគឺជាកន្លែងដែលទឹកធ្លាក់ដល់ល្អគេហៅថាអាកាសធាតុប្រិមិត្តប៉ុន្តែដោយសារតែប្រហែលថ្ងៃនេះយើងឃើញថាការវាយប្រហាររបស់ទឹកជំនន់បាទជន់លិចបាទវាធ្វើឲ្យប៉ះពាល់បាទទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ហើយក៏ដូចជាប៉ះពាល់ទៅដល់បាទបងប្អូនដែលគាត់កំពុងតែរងគ្រោះដោយសារតែទឹកជំនន់ជន់លិចបាទគឺផ្ទះបងប្អូនមួយចំនួនដែលយើងកំពុងតែផ្សព្វផ្សាយបាទជារៀងរាល់ថ្ងៃនឹងតែម្ដងប៉ុន្តែដល់ឡែកនៅខាងបាទទឹកដីខណ្ឌតង្កោគេហៅថាភូមិប្រៃជ្រៃបាទសង្កាត់ស្ពានថ្មខណ្ឌតង្កោនោះយើងឃើញថាស្ថានភាពទឹកក៏មានការថមថយចុះដែរប៉ុន្តែដោយសារតែការយកចិត្តទុកដាក់ដូចជាប្រមុខរដ្ឋរាជរដ្ឋាភិបាលក៏ដូចជា
បាទលោកអភិបាលនៃគណៈអភិបាលបាទលោកគុំស្រេងបាទក៏ដូចជាមន្ត្រីគ្រប់ជាន់ថ្នាក់ដែលគាត់បានចុះទៅសួរសុខទុក្ខក៏ដូចជាបាទអង្គញាលោកជំទាវមួយចំនួននិងសប្បុរសធម៌ផ្សេងៗបាទដែលគាត់បានចុះទៅសួរសុខទុក្ខទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែរងគ្រោះបាទដោយសារតែទឹកចំនួននេះយើងឃើញថាស្ថានភាពដែលរងគ្រោះទឹកចំនួននេះគឺនៅតែបន្តជួយបងប្អូនប្រជាពលរដ្ឋហើយមួយទៀតប្រសិនអានេះគឺជាអនុសាសន៍ដ៏ខ្ពង់ខ្ពស់បាទរបស់ប្រមុខរាជរដ្ឋាភិបាលរបស់យើងកាលពីម្សិលមិញថ្ងៃមួយនោះបាទប្រិមិត្តគឺអនុសាសន៍ដល់កំពង់ពោះគាត់បានបាទបញ្ជាក់ថាប្រមុខរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺបាទសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគាត់បានបញ្ជាក់ថាក្រោយពេលដែលទឹកជំនន់លិចផ្ទះបងប្អូនប្រជាពលរដ្ឋហើយគាត់ជួយបងប្អូនមកលើទីទួលដែលមានសុវត្ថិភាពផ្ដល់ជាអាហារគ្រឿងបរិភោគនិងសម្ភារៈមួយចំនួនទៀតដោយឡែកទៀតប្រសិនបើទឹករាំងពេលណាគាត់បានបញ្ជាក់ថាបាននឹងដឹកនាំកងកម្លាំងនិងមន្ត្រីជាន់ថ្នាក់ទាំងអស់ជួយបាទជួសជុលទៅលើផ្ទះបងប្អូនប្រជាពលរដ្ឋណាមួយដែលរងការខូចខាតដោយគ្រោះទឹកចំនួនជន់លិចនេះផងដែរបាទនេះគឺជាការត្រេកអរមួយបាទសម្រាប់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបាទអាជីវករបាទបងប្អូនដែលកំពុងតែរងគ្រោះដោយសារតែទឹកចំនួនហើយយើងឃើញថាទឹកភ្លៀងបាទយើងឃើញថាស្ថានភាពខាងអតុនិយមចុះមកយើងឃើញថាល្ងាចនេះហ្នឹងដូចជាយើងអត់តាន់វ័យស្មានដឹងទេប៉ុន្តែស្ថានភាពពេលនេះមេឃរៀងស្រឡះបាទប្រិមិត្តហើយស្ថានភាពទឹកហ្នឹងគឺនៅតែស្រកចុះបាទអត់មានបាទកើនឡើងដូចជាប្រហែលថ្ងៃមុនទេហើយស្ថានភាពការស្រកចុះរបស់ទឹកនេះយើងឃើញថាគឺស្រកច្រើនមែនទែនបាទហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងបាទហើយដែលទីតាំងដែលយើងកំពុងតែផ្សព្វផ្សាយដើម្បីផ្ដល់ជាព័ត៌មានក៏ដូចជាចែករំលែកក៏ដូចជាបាទផ្ដល់បាទជាដំណឹងមួយជូនទៅដល់អតិថិជនទាំងអស់បាទយើងឃើញថានៅព្រឹកបាទថ្ងៃអាទិត្យទី18ខែតុលា2020នេះតាមបណ្ដោយស្ពានបាទ7មករាគេហៅថាទំនប់កំពង់ទួលក៏ដូចជាស្ពានទឹកថ្លាបាទខាងមុខនេះយើងឃើញថាស្ថានភាពទឹកបាទកំពុងតែអន់ថយចុះច្រើនបាទมันមានការឡើងដោយបងប្អូនប្រជាពលរដ្ឋក៏ចង់ដឹងឬមួយក៏ចង់ដឹងថានៅថ្ងៃនេះឡើងក៏អត់ស្អែកនឹងឡើងក៏អត់ឬមួយក៏មានការថយចុះខ្លាំងហើយឥឡូវនេះយើងឃើញថាស្ថានភាពនឹងគឺមានការថយចុះខ្លាំងដោយខ្ញុំបាទធ្វើការផ្សព្វផ្សាយបាទយើងមើលតែស្ថានភាពនៅខាងក្រោមស្ពានបាទយើងដឹងថាអន់ថយហើយបាទប្រិមិត្តបាទកាលពីដំបូងបាទប្រិមិត្តដូចខ្ញុំបាទផ្សព្វផ្សាយក៏ប្រិមិត្តបានទស្សនាទាំងអស់គ្នាហើយបាទទឹកស្ពានបាទទំនប់7មករានេះគេហៅថាស្ពានកំពង់ទួលនេះយើងឃើញថាទឹកហ្នឹងគឺឡើងព្រាបនឹងតែម្ដងចំណែកឯស្មៅក៏ដូចជាគេហៅថាតាគៀតក៏ដូចជាបាទចលែផ្សេងៗហ្នឹងគឺឡើងដល់កលលើហើយនេះជាហានិភ័យមួយបាទប៉ុន្តែដល់ឡែកថ្ងៃនេះបាទហើយនៅពេលវេលានេះយើងឃើញថាការផ្សាយផ្ទាល់នេះយើងឃើញថាទឹកមានការអំថយក៏ដូចជារឿងត្រេកអរមួយសម្រាប់បាទបងប្អូនប្រជាពលរដ្ឋនៅប្រទេសកម្ពុជារបស់យើងក៏ដោយបងប្អូនប្រជាពលរដ្ឋនៅរាជធានីភ្នំពេញរបស់យើងនេះក៏បានឲ្យតែស្រកនេះប្រិមិត្តអាងគាត់ប្រកបមុខរបរបាទដូចជាលក់ដូរដូចជាអាជីវករបាទដាំដំណាំដាំដោះក៏ដូចជាបាទផលដំណាំរបស់គាត់ក៏ដែលរងការផលប៉ះពាល់ខូចខាតនេះប៉ុន្តែបងប្អូនខ្លះក៏ចង់ឃើញដំណាំរបស់គាត់នឹងខ្លួនការលិចអស់ហើយហើយដូចយើងទៅធ្វើការផ្សព្វផ្សាយអញ្ចឹងប្រិមិត្តទីតាំងដែលធ្វើការផ្សព្វផ្សាយកាលពីប្រមាណអាទិត្យមុននោះគឺទឹកត្រឹមកកប៉ុន្តែដែលយើងធ្វើការផ្សព្វផ្សាយព្រឹកនេះនឹងគឺទឹកអន់ថយចុះនៅសល់ត្រឹមតែបាទជង្គង់បាទខ្លះទៀតគឺត្រឹមថ្មងជើងទេបាទនេះគឺជារឿងត្រេកអរមួយដែលយើងធ្វើការផ្សព្វផ្សាយដើម្បីផ្ដល់ជាព័ត៌មានចែករំលែកទាំងអស់បាទនៅក្នុងរាជធានីភ្នំពេញនេះបាទក៏ដូចផ្ដល់ដំណឹងជូនទៅដល់ខាងបាទក្រសួងធនធានទឹកក៏ដូចជាអាជ្ញាធរពាក់ព័ន្ធបាទក៏ដូចជាមន្ត្រីគ្រប់ជាន់ថ្នាក់បាទដែលគាត់កំពុងតែមកមាញឹកក្នុងការជួយសង្គ្រោះក៏ដូចជាមកមាញឹកមកមានយកក្នុងការចោះមើលនៃទុនទៀនទឹកបាទប្រិមិត្តនៃគ្រោះបាទទឹកចំនួននេះហើយដែលខ្ញុំបានផ្សព្វផ្សាយនេះក៏សូមបញ្ជាក់ទៅដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់ក៏ដូចជាមន្ត្រីបាទក៏ដូចជាបាទមន្ត្រីពាក់ព័ន្ធបាទក៏ដូចជាមន្ត្រីដែលបាទពាក់ព័ន្ធជាមួយនឹងក្រសួងទុនទៀនទឹកនេះបាទប្រិមិត្តយើងឃើញថាការផ្សព្វផ្សាយព្រឹកនេះយើងឃើញថាគឺការអំថយទឹកនឹងគឺច្រើនមែនទែនតែម្ដងបាទនៅក្នុងថ្ងៃនេះបាទហើយជារឿងត្រេកអរមួយបាទសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់បាទប្រិមិត្តទាំងអស់ដែលកំពុងតែទស្សនាការផ្សាយផ្ទាល់នេះតែម្ដង
បាទនេះគឺជាទស្សនវិជ្ជាទាំងមូលហើយបងប្អូនប្រជាពលរដ្ឋយើងនោះបាទប្រិមិត្តកំពុងតែបាទទស្សនាបាទនឹងទស្សនវិជ្ជាបាទនៃស្ពានបាទ7មករាបាទក៏ដូចជាបាទទំនប់បាទកំពុងទួលពីមុនមកបាទដែលយើងធ្លាប់ធ្វើការឆ្លងកាត់បាទតាមបណ្ដោយផ្លូវជាតិលេខ3ផ្ទាល់នេះហើយប្រិមិត្តទាំងអស់គ្នាបាទក៏សូមផ្ដល់ជាព័ត៌មានចែករំលែកឬមួយក៏អាចជួយជាសៀមួយដើម្បីផ្ដល់ជាព័ត៌មានទៅដល់បងប្អូនប្រជាពលរដ្ឋដទៃទៀតហើយក៏អាចផ្ដល់ជាដំណឹងទៅដល់បងប្អូននៅក្នុងរាជធានីភ្នំពេញដែលមើលតាមការឡាយរបស់ថាស្ថានភាពទឹកចំនួនក៏ដូចជាស្ថានភាពក្នុងទឹកដែលកំពុងតែហូរបុកខ្លាំងកាលពីប្រមាណថ្ងៃមុននេះយើងឃើញថាស្ថានភាពគឺមានការអំថយបាទចុះគឺច្រើនមែនទែនតែម្ដងបាទហើយជារឿងត្រេកអរមួយដូចខ្ញុំបាទដល់ទេសនិកជនហើយបាទកាលពីមុនបាទប្រិមិត្តគឺទឹកហ្នឹងគឺត្រាំឡើងអាកលើហ្នឹងបាទប្រហែលជាប្រមាណអាទិត្យមុនហ្នឹងប៉ុន្តែមកទល់នឹងពេលនេះយើងឃើញថាស្ថានភាពហ្នឹងគឺបាទអន់ថយមែនទែនបាទប្រិមិត្តយើងទស្សនានិទិដ្ឋភាពបាទទាំងអស់គ្នាផងដែរបាទដែលយើងកំពុងតែផ្សាយផ្ទាល់នេះហើយជារឿងមួយត្រេកអរផងដែរបាទប្រិមិត្តនេះយើងមើលធនធានស្ថានភាពបាទទឹកហូរបាទប្រិមិត្តនេះបាទហើយក៏ដូចបងប្អូនប្រជាពលរដ្ឋផ្សេងទៀតដែលកំពុងតែទស្សនាការផ្សាយផ្ទាល់នេះតែម្ដងបាទប្រិមិត្តហ្នឹងហើយបងហ្នឹងហើយក៏សូមអរគុណទៅដល់បងបងក៏ដូចបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលតែងតែទស្សនានិងផ្ដល់ជាខមមិនចែករំលែកបាទហើយយើងឃើញថាក្នុងថ្ងៃនេះដូចខ្ញុំបានបញ្ជាក់ទៅដល់ទស្សនិកជនហើយនៅក្នុងទិដ្ឋភាពបាទទាំងមូលបាទនៅក្នុងទំនប់បាទកំពុងទួលបាទស្ពាន7មករាយើងឃើញថាស្ថានភាពគឺអន់ថយចុះនឹងតែម្ដងបាទប្រិមិត្តទាំងអស់គ្នាបាទផ្ដល់ជាដំណឹងមួយបាទជារឿងត្រេកអរមួយសម្រាប់បងប្អូនប្រជាពលរដ្ឋផងដែរហើយដោយឡែកទៀតបងប្អូនដែលកន្លែងខ្លះទៀតដែលមិនតន់ស្រអីក៏សូមអាចផ្ដល់ជាព័ត៌មានមួយសម្រាប់ខ្ញុំបាទដើម្បីអបធ្វើការទៅផ្សព្វផ្សាយដើម្បីផ្ដល់ជូនទៅឲ្យអាជ្ញាធរមានសមត្ថកិច្ចក៏ដូចជាអាជ្ញាធរពាក់ព័ន្ធឲ្យបានដឹងតើកន្លែងណាត្រកឬមួយធ្វើការផ្សព្វផ្សាយបាទជាបន្តដើម្បីផ្ដល់ជាព័ត៌មានមួយព្រោះដោយសារតែក្នុងបាទមួយរយៈនេះក្នុងខែនេះយើងឃើញថាស្ថានភាពទឹកចំនួនបងប្អូនប្រជាពលរដ្ឋខ្លះគាត់គេងអត់លក់បងប្អូនប្រជាពលរដ្ឋខ្លះហ្នឹងក៏គាត់ព្រួយបារម្ភនៅ